សម្រាប់ខ្ញុំតាំងជុកគ្រប់ការប្រកួតសង្ឃឹម70%តែគូនោះល្អមើលដល់តែជួយចិត្តហើយបើមិនគេខ្ញុំនិយាយមកថាបើព្រាត់វិញសែងអាចសែងកីឡាករល្អដូចគ្នា ហើយសម្រាប់ការប្រខាត់ត្រៀមជួបជុំទីថង បាទបង សួស្តី សួស្តីបង ម៉េចបងធ្វើគីឡូបង ធ្វើគីឡូគ្រប់ហើយបងវាស់ទៀតហ៎វាស់ដល់2ខាំ បាក់មិនមុខ ធ្វើម៉េចធ្វើគីឡូប៉ុណ្ណាបង ធ្វើមកគីឡូ ខ្ញុំធ្វើ7បង 7គីឡូ បាទ ឡូស៊ីបាន ឡូស៊ីនដូចជា71 72 ជុត1ជុត2ឥឡូវវាយបាន 3គីឡូ6 63កន្លះ 63កន្លះម៉េចដៃគូយើង តែគូធ្វើគីឡូអត់ចោះមុខជូអែមជូអែម ជួយជួយហែម បាទ មើលទៅធំហ៎ ឡំមក ស៊ីថង ធំហ្មង ស្អែកនេះបារម្ភហ៎ តែខ្ញុំអត់បារម្ភទេបងបើសិនតែធ្វើគីឡូឲ្យប៉ុនគ្នាមកឲ្យមានកម្លាំងប៉ុនគ្នាអត់មានបារម្ភមែនទេបើមិនគេយើងមានប៉ុណ្ណា មានបានមើលដែរការប្រកួតរបស់ដៃគូយើងហ៎ មើលបងមើលគាត់ប្រកួតនៅវ័ននៅ Championship ស៊ីថងប៉ះរុស្ស៊ីប៉ុន្មានដងហើយ ពីរដងហ្នឹងដងហ្នឹងបងតែគ្រាន់តែដងហ្នឹងនឹងបានប៉ាអត់ព្រោះឥឡូវធ្វើគីឡូអស់មុខជួហែមជួហែម ជួយហែមជួយហែម បាទ ស្អែកមិត្តភាពឬមួយក៏មិន ដូចជាមិត្តភាពធម្មតាតែគាត់សុំសងសឹកសិស្សប្អូនគាត់ចាញ់ខ្ញុំ អឺ ថ្ងៃនេះបានខ្សែក្បាត់ហ្នឹងបង យើងនិយាយពីដៃគូចាស់មុនមិនដែរថង បាន ដៃគូចាស់យើងមុន ដៃគូយើងចាស់មុនគាត់ស្វិតស្វាញហើយប្រកួតម្ដងស្មារតីគាត់ល្អហើយអាវុធគាត់ការគាត់ចេញចូលគាត់ល្អ សម្រាប់ការ មកសានេះគាត់អួតឯងកន្លែងនេះហើយគាត់ស្រែករលីជីសិងថងអត់ស្គាល់លីជីសិងថងថាម្ចាស់ទឹកម្ចាស់ដីហ្នឹង ឥឡូវពងងែមងាមហ្នឹង ពងងងាម4ឆ្នាំហ្នឹងធ្វើ1គីឡូហើយនេះតូចក៏ធ្វើ5 6គីឡូដូចខ្ញុំ និយាយយើងធ្វើ7គីឡូយើងធ្វើស៊ីផុយហ្នឹង បាទ អឺយើងនិយាយពីការតាំងចិត្តយ៉ាងណាដែរស៊ីថង សម្រាប់ខ្ញុំតាំងជុកគ្រប់ការប្រកួតសង្ឃឹម70%តែគូនោះល្អមើលដល់តែជួយចិត្តហើយបើមិនគេខ្ញុំនិយាយមកថាបើព្រាត់វិញសែងអាចសែងកីឡាករល្អដូចគ្នា ហើយសម្រាប់ការប្រខាត់ត្រៀមជួបរុស្ស៊ីនេះមិនដែរ ពីអាទិត្យណែនពៅតាម ណែនពៅ ប្រកួតប្រកួតមួយខ្នមួយគ្រូស្អីនេះគ្រូនេះភ្លេចបាត់ហើយភ្លេចឈ្មោះអត់ហើយ ពូផលីហ៎ បាទគាត់ថាខ្ញុំអត់ចេះប្រើឆ្គងអត់ប្រើចេះប្រើទាត់ខ្ញុំទៅវាយគ្រូទាត់ហ្នឹងដឹងថាល្អប៉ុណ្ណា អឺនិយាយពីការដូរក្លឹបទៅក្លឹបថ្មីវិញឃើញស៊ីថងបុកប្រខាត់ខ្លាំងរហូតឡើងភ្នំឡើងអីទៀត បាទបាទ ទៅដល់នោះមិនដែរការប្រខាត់អីខុសពីនៅនេះហ៎ ការវឹកហាត់វាល្អជាមួយសកាសភាពវាល្អអញ្ចឹងវាមិនយករួមអំណោយផលលើយើងហើយមានខ្ញុំមានអីថតហ្នឹងណា ទៅនោះទៅ បាទ ទៅហ៎សុំធ្វើគីឡូមកទៅ ខ្ញុំអត់ដឹងទេរឿងគាត់ សំខាន់នៅ សំខាន់ឲ្យតែក្រុមហ្មង អត់គ្រប់នៅវាយ ហឹមដឹងថាអ្នកឯងខ្លាំងខ្លាំងមកពីស្រុកណាសួរចាថាសួរអ្នកតាសួរគ្រូគ្រូចាប់ខ្មោចនៅខ្មែរ តោះមានអីនិយាយទៅកាន់បងប្អូនអីស្អែកទៀតសិនថង បាទបងប្អូនអស់អ្នកនៅតកែវចាំជួយគាំទ្ររូបខ្ញុំផងខ្ញុំនៅតកែវខ្ញុំធ្វើឲ្យបានល្អហើយខ្ញុំបានថាវាមិនល្អដល់ជួយចិត្តហ្មងទេសំខាន់ដល់ល្អមើលចាញ់ឈ្នះរឿងកីឡាហើយបងប្អូនកុំឈ្នះចាញ់អីកុំបន្ទោសថាគាត់មកដល់រោងដល់អីសំខាន់បងប្អូនតាមដានមើលការប្រកួតរបស់គាត់ឯងគាត់ប្រកួតនៅវ័ននៅជារួមនៅស្រុកគាត់គាត់ប្រកួតបានចាំមកចាំថាគាត់មើលកម្មមើលការប្រកួតរបស់គាត់ឯងគាត់ល្អកម្រិតណា គេវាយច្រើន បងប្អូនថា ពេលវាយចាញ់ខ្ញុំថាម្នាក់ដកឡូវពេលវាយឈ្នះខ្ញុំម្នាក់ហ្នឹងសម្រាប់បងប្អូនគិតដល់ចំណុចហ្នឹង កីឡាមានចាញ់មានឈ្នះ បាទកាឡាមានចាញ់មានឈ្នះតែចាញ់ឈ្នះដល់ល្អមើលមកពួននេះ ហើយអរគុណស៊ីថងជំពរជោគជ័យថ្ងៃស្អែកស៊ីនធូមានអីនិយាយទៅកាន់សិស្សច្បងទៀត សិស្សអឺឲ្យគាត់យកចែកជំនះបាន មើលសុខ style ញ៉ឹមមើលអឺញ៉ឹមមើលស៊ីនធូស្អែកទៅមើលអត់ តែចាំមើលសិន ចាំមើលបាយពីរនាក់អត់អត់ទៅមើលវិញកើត